ូមជូនកម្មវិធីធម្មទេសនានាពេលថ្ងៃត្រង់ក្នុងលោកាជាង 2,600 ឆ្នាំមកហើយដែលព្រះពុទ្ធសាសនាមានវត្តមាននៅក្នុងសកលលោកយើងនេះចាប់ពីថ្ងៃដែលព្រះសមណគោតមព្រះអង្គទ្រង់ត្រាស់ដឹងក្រោមម្លប់ពោធិព្រឹកចំត្រង់កណ្ដាលផ្ចិតផែនដីហើយបានប្រកាសសម្ដែងព្រះធម៌ចំនួន 84,000 ព្រះធម្មខន្ធមានព្រះសូត្រព្រះវិន័យព្រះអភិធម្មដោយសរុបសម្ដៅយកអាវាទទាំង3គឺ1កិរិយាមិនធ្វើនៅអំពើបាប2កិរិយាបំពេញនៅកុសលធម៌3កិរិយាជម្រះសន្តានចិត្តឲ្យស្អាតបរិសុទ្ធទាំង3នេះជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធទាំងឡាយក្នុងនោះប្រទេសកម្ពុជាយើងត្រង់រដ្ឋធម្មនុញ្ញមាត្រា43បានចែងថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋដូច្នេះសូមពុទ្ធបរិស័ទទាំងឡាយតាមដានស្ដាប់នៅព្រះធម្មទេសនាដែលសម្ដែងដោយព្រះមហាប៉ែនវិបុលជាសាស្ត្រាចារ្យឧត្តមសិក្សាគង់នៅវត្តបទុមដីរាជធានីភ្នំពេញដូចតទៅសូមអនុមោទនាចតារោធម្មាវត្ថន្តោអាយុវណ្ណោសុខังពលាំងធម៌គឺព្រះពុទ្ធបើទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលាបើទាំង4ប្រការនេះវត្ថន្តោក៏សូមឲ្យវិវត្តនាការចម្រុងចម្រើនដល់កងដង្កើកើតមានដល់កណ្ដាលោកម្ចាស់គ្រប់ព្រះអង្គប្រមឿនលើនិញ្ញាតញោមស្រីប្រុសទាំងឡាយដែលជាអ្នកមាននៅប្រសាទទសទីដើម្បីនឹងរងចាំព្រះសណ្ដាប់និងស្ដាប់នៅសម្លេងពធក្នុងវេលាឱកាសនេះហើយក៏បានរតនីនិមន្តខ្ញុំប្រកាសរណាថ្មភាពឆ្ងាយយើសែនឆ្ងាយដើម្បីជាអ្នកថ្លាថ្លែងសម្ដែងនៅព្រះសទ្ធម្មវិសេសទេសនាខ្ញុំប្រកាសរណាថ្មភាពនេះសោតទៀតក៏បានទទួលភារៈភ្នាក់ងារក្នុងការប្រកាសសម្ដែងនៅព្រះធម៌ទេសនាក៏ប៉ុន្តែមុននឹងសម្ដែងក៏សូមព្រះមេត្តានិងមេត្តាខន្តីអធិស្ឋានអំពីសណ្ដានបតីទឹកចិត្តបកណាប្រគុណជាម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមស្រីប្រុសទាំងឡាយថាបើការសម្ដែងខ្វះខាតលើសលោះដោយបកណាក៏សូមព្រះមេត្តានិងមេត្តាអធិស្ឋានដល់រូបខ្ញុំបកណាថ្មភាពក៏នឹងបានឱកាសសម្ដែងនៅព្រះធម៌ទេសនាទេណសូមប្រគេនបោនិងចម្រើនបោនៈមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស័កនៈមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស័កនៈមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស័កខ្ញុំព្រះអង្គក៏សូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះគុណនៃព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំចំពោះបកណ្ណាលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងទីនេះ
ពិសេសគឺកណ្ដាលលោកម្ចាស់ព្រះគ្រូចាអតិកានៅនាវរោពេលនេះដោយសេចក្តីគោរពសក្ការៈអេតេអ្នកសច្ចវច្ចេអ្នកហោនតុសប្បទាដោយភាសិតសច្ចវេចាដល់សង្ខិតសង្ខេបមានប្រមាណប៉ុណ្ណេះក៏សូមឲ្យឧបទ្រពភ័យយន្តរាយឧត្តបាទកាគណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះក៏សូមឲ្យវិនាសបាត់បង់ចេញទៅសេរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរចម្រុងចម្រើនដង្កងដង្កើងកើតមានដល់កណ្ដាលលោកម្ចាស់គ្រប់ព្រះអង្គព្រមមួនលើដញ្ញិតញោមស្រីប្រុសទាំងឡាយផងដែរតតនន្តរាំងធម្មទេសនាងទេសេសាមិលំដាប់ដំណរតអំពីបទនមស្ការនេះទៅលំរូវដល់រូបខ្ញុំប្រកាសរណាអាត្មាភាពក៏នឹងបានឱកាសដើម្បីរតនាលើកឡើងនៅព្រះធម៌ទេសនាប្រារព្ធឆ្លងនៅសទ្ធារបស់ពួកពុទ្ធបរិស័ទទាំងឡាយដែលនៅនីរិទ្ធនីភ្នំពេញខាងពោចន្តង់ផ្សារចិនជូរីមានញាតិញោមសិពស់ទាំងឡាយដែលបានដង្ហែនៅទៀនចំណាំព្រះវសារួមនឹងទេវវត្ថុសម្ភារៈអវយវ័យតម្កល់ទុកនៅនីវត្តសំពៅ5ដែលស្ថិតនៅនីលើកំពូលភ្នំបូកគោរបស់យើងនេះអវ័យដែលគួរឲ្យជាទីកត់សម្គាល់ញាតិញោមសិពស់ទាំងឡាយថ្ងៃនេះបញ្ញត្តិញោមក៏លើកមើលទៅជុំវិញនៃឧបឋានសាលាដែលយើងឃើញហើយនៅអាប់នៃការដែលមេឃកាសទុំចុះមកមាននៅផ្សែងហុយនៅក្នុងវេលាពេលនេះក្នុងសភាពដែលយើងធ្លាប់ចំណាំហៅថាពពកហាក់ដូចជាយើងកំពុងតែកសាងកុសលលើតពវិមានដល់ស្កឹមស្កៃនៅនាឋានណាមួយហើយម្យ៉ាងវិញទៀតនោះក៏ជាការសម្ដែងនៅទឹកចិត្តសម្ដែងនៅក្តីអនុគ្រោះដ៏យ៉ាងក្រៃលែងសម្រាប់ពួកពុទ្ធបរិស័ទទាំងឡាយដោយអាត្មាជាដើមថ្ងៃនេះតាមពិតរវល់ណាស់នៅឯខាងកំពុងធំឯណោះ2-3ថ្ងៃហើយពីយប់មកហើយព្រោះត្រូវសម្ដែងអប់រំពីសាលាក្រន់តែសរុបបងប្អូនទៅគឺថាប្រមាណជាជាង4000អ្នកឯណោះពីថ្ងៃហ្នឹងគឺបងប្អូនប្រមាណជាង4000អ្នកបានទទួលការអប់រំខ្លះក៏សម្រក់ទឹកភ្នែកខ្លះទៀតក៏ឡើងបដិញ្ញាចិត្តមើលទៅដូចម្យ៉ាងហើយក៏ត្រូវសម្ដែងពធនៅទីនោះផងដែរបណ្ដែសុំគេអត់សម្ដែងទេសុំស្រោតមកណេះពីព្រោះខ្លាចក្រែងមិនតាន់ពេលវេលាញាតិញោមដែលបានកំណត់អញ្ចឹងក៏បានមកតាន់ពេលតាន់វេលាហើយក៏សង្កេតឃើញទឹកមុខសេចក្តីត្រេកអរជ្រះថ្លារបស់ញាតិញោមសីពោះទាំងឡាយនឹងល្អល្អដល់ឡាមកពីឆ្ងាយហើយបានស្ដាប់នៅព្រះបរិត្តចាត់ចែងរៀបចំពិសេសញោមខាងផ្សារចិនជូរីខាងពោចតង់យើងនឹងគឺថាបន់ទៀនត្រង់ណាក៏ឃើញមានមុខពិសេសគឺការដែលមកដល់ទីនេះក៏ជាការនាំមកនៅសេរីនាំមកនៅមង្គល
ចឹងបានអាត្មាអត់សំដែងអីច្រើនទេគឺចាប់អារម្មណ៍3ចំណុចសម្រាប់ការដង្ហែទៀនព្រះវស្សានេះទី1ញាតិញោមសិយបោះទាំងឡាយក៏បីបានជ្រាបថាតើហេតុអ្វីបានជាយើងចាំបាច់ហែទៀនព្រះវស្សាចុះហេតុអ្វីបានជាយើងចាំបាច់ហែទៀនព្រះវស្សាហែមកនឹងប្រយោជន៍ដើម្បីអីចឹងញាតិញោមសិយបោះទាំងឡាយបុគ្គលឬក៏អ្នកដែលហែទៀនព្រះវស្សាជាដើមនេះទី1ឈ្មោះថាជាអ្នកបានត្រត្រង់នៅតម្លៃដ៏ពិតរបស់ព្រះពុទ្ធសាសនាទី2គឺជាអ្នកដែលមាននៅក្តីអនុគ្រោះធំធេងបំផុតសម្រាប់ព្រះពុទ្ធសាសនាទី3គឺជាអ្នកដែលបានមើលឃើញនៅប្រយោជន៍មើលឃើញនៅសេចក្តីសុខដែលនៅក្នុងទីចំពោះមុខឥឡូវញាតិញោមសិយបោះទាំងឡាយក៏បីបានជ្រាបថាទៀនព្រះវស្សាដែលយើងឃើញហើយគឺថាធ្វើអ្វីអ្វីគឺយើងតែងតែផ្ដោតទៅលើទៀនហ្នឹងហើយញាតិញោមនៅស្រុកខ្មែរយើងហ្នឹងតែបើអាត្មាធ្លាប់ទៅប្រទេសគេមានប្រទេសចិនមានប្រទេសភូមាមានប្រទេសឥណ្ឌាអីជាដើមញាតិញោមដូចគេអត់អុចធូបអុចទៀនអីយើងផងញាតិញោមខ្លះទៅខំវិចទៀនវិចធូបនឹងទៅដល់ហ្នឹងរកកន្លែងអុចអត់ឃើញទៅដល់គាត់ថាអូចប់ហើយបន់លើកនេះអត់បានបន់ទេអត់បានអុចធូបអុចទៀនផងនោះនេះទៅជាគាត់យល់ឃើញថាវាអត់បានបន់បានកុសលអីទៅវិញពីព្រោះអត់បានអុចធូបអត់បានអុចទៀនពួកគាត់សំដៅតែម៉េចថាមានធម៌មួយនេះគេសូត្រថាអ៊ីមេហេទីបតុបាទីសការេហេពុទ្ធាំងធម្មាំងសង្ខាំងរហូតចឹងទៅដែលប្រែជាសេចក្តីខ្លះៗថាខ្ញុំបកណ្ណាសូមបូជាចំពោះនៅប្រពុតប្រធោប្រសង្ឃទាំងឡាយមានទាននិងធូបជាដើមនេះហើយដល់អញ្ចឹងទៅក៏គាត់ថាបើអត់អន់បានអុចធុកហើយសូធរនឹងដូចជាភូតព្រះហើយបើតាមតាអាត្មាថាបើអុចចំពោះពុទ្ធបដិមាអត់អីទេខ្ញុំក៏អុចចំពោះអាត្មាអីបើអុចទៀនអញ្ចឹងដូចល្អវាងឹតអញ្ចឹងវាបានជួយសម្រស់ណាពួកអត់បានស្រង់ទឹកស្រង់អីផងដល់ទៅអុចធុកខ្ញុំហើយដូចទៅអត់រួចជួយអត់បានបើអុចស្រុកយើងអុចតបីដើមអុចតបីអីចឹងទេខ្មែរយើងអុចធុបបើនៅចិនអាត្មាទៅដុតធុបដុតមែនញោមគឺយកធុបប្រវែងណាប្រវែងណីមកគឺដុតបោះចូលក្នុងភ្នក់បោះចូលកន្លែងលដើម្បីដុតនឹងដំងគេថាដុតធុបអាហ្នឹងបានគេដុតធុបឲ្យយើងអត់ដុតទេអុចទេឆេះតាមដំណើរចឹងទៅឆេះយូរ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 ឆេះកត់លោអត់ចឹងខ្ញុំអត់ចឹងអត់ទៅតាមដំណើរហើយតែអត់ច្រើនហើយលោកកំពុងអទេសចេះអត់ទៅហើយលោកយាយលោកតាខ្លះខ្ញុំហើយតែទៀនអត់ឆេះស្រាប់ធោះអត់ចូលវាដូចជាគាត់នឹងចូលជាមួយទៀនហើយធុះអាត្មាតាទេញោមអាហ្នឹងបើលេងអរិយអីតើអត់ឆេះវាមិនចូលអាត្មាឲ្យតែឡើងលើក្រែយាយចូលអ
ឺអត់ប្រកាន់រឿងអុចមិនអុចផងប៉ុន្តែគាត់ថាញាតិញោមស្រីប៉ុសទាំងឡាយចាណាអញ្ចឹងដូចញាតិញោមអុចទៀនមុខក្រែទេសអញ្ចឹងអ្វីដែលជារឿងសំខាន់លោកថាទៀននឹងពីដើមអត់មានអត់មានអីទេអត់មានភ្លើងអត់មានពន្លឺអីទេហើយពីដើមទេសតែយប់ឬក៏ទេសពីថ្ងៃអញ្ចឹងមិនមែនទៅទេសមួយម៉ោងអីដូចយើងអញ្ចឹងទេសទេសតាំងពីម៉ោង2អីរហូតដល់2 10យប់ហ្នឹងបានចប់ទេសហ្នឹងគឺទេសយកស្លាប់យករស់មកហើយទេសហ្នឹងមើលសត្រាទៀតអាននៅនឹងទៅតតាកាលេក្នុងកាលនោះឯងហើយចាស់ចាស់ពីដើមស្ដាប់ហ៎ដូចជាលេងសោតសត្រាអីអញ្ចឹងទៅស្ដាប់ហ្នឹងគឺស្ដាប់មែនតែនដល់យើងឥឡូវនេះតែយូរបន្តិចទេរៀងមិនខ្មិចមិនដឹងអញ្ចឹងបានគេថាស៊ីមជូរទឹកប្រហុកគង់គេលាន់មាត់ថាឆ្ងាញ់ដល់ទៅស្ដាប់ធម៌វិញអត់លឺឆ្ងាញ់សោះចាយលុយធ្វើទៀនមានតែភ័យខ្លាចអស់ត្រង់កន្លែងនេះកន្លែងនោះអស់ម៉ានអស់តើនេះលុយមកវត្តសំពៅ5អញ្ចឹងគាត់ទិញទៀនមកគូងអស់លុយហើយម៉ែវាតើចូលកាស៊ីណូក្បែរនោះដល់អីនេះវាមានអញ្ចឹងហ៎ញោមបាទត្រង់កន្លែងនេះកន្លែងនោះនោះអស់ម៉ានអស់ទៅតែអាត្មាក៏ផ្ដាំទៅមិនយកបានបោជាធរឲ្យកុំអាប់ទៅវិញញោមបើថាដាក់3,000ឬក៏2,000អីមិនបាច់អាប់ទេនេះគេលោកកើតជាតិក្រោយទៅគេឲ្យគេចាំអាប់សិនអាប់អ្នកខ្លះឲ្យតែចូលបន់អាប់ឲ្យតែចូលបន់អាប់ដូចទម្លាប់អីអញ្ចឹងទៅតែអញ្ចឹងទៅគាត់យើងអាត្មាហៅយាយមួយហៅតែយាយអាប់យាយអាប់គាត់ឲ្យតែចូលបន់គាត់ដឹងអាប់ពីអាប់ដល់តែឃើញមុខគាត់មកហើយលោកយាយអាប់ម៉ានទៀតនេះហៅតែយាយអាប់យាយអាប់ហ្មងដូចញោមហៅញោមសុបញោមសុបឲ្យតែជួបពេលណាសួរទៅពីរឿងសុបអត់សួរពីរឿងមៀតលោកបណ្ដាសួរដល់កូនហើយមិនចេះសុបទៀតតែយើងលោកគេប្រកេនអីប្រកេននឹងទៅទៅសុបសុបទៅហើយគេមុននឹងប៉ះញោមណានៅជាវាយនិយាយលាក់បាំងអីប្រហែលកំសត់ដែរតែទេតាមវត្ថុរួយហើយគាត់តេតាលោដេចគុណដេចគុណមុនមកអរិគុណថ្ងៃអាទិត្យនឹងតនេទេយើងក៏បើកសភៅបើកអីមើលថាតនេអញ្ចឹងចាំកណ្ដាទៅម្លាទៅប្រគេនចង្ហាន់ម្លាយើងនឹកឃើញដល់ម្លានឆាន់10អង្គហ្មងតាមមុនព្រះអង្គស្គាល់នឹងព្រះអង្គហើយមុនមកគេយកចង្ហាន់មកម្លាមានអីញោមឯងដល់ម៉ោងលោកមកអង្គុយចាំពីម៉ោង9ស្ងាត់ឆឹងម៉ោង10ស្ងាត់ឆឹងអត់ស្រួលទេអូនណាដាក់ទើចង្ហាន់ទៅដោតខ្សែភ្លើងចោលទៅគីឡូតិចទៀតគេមកម៉ោង10កន្លះហើយស្ងាត់ឆឹងដល់ទៅស្ងាត់ឆឹងអញ្ចឹងទៅចាប់ដើមមើលប្រភពគ្នាលោកសួរមិនអីលោកគ្រូមើលទៅមកអញ្ចឹងម៉ោងស្មានហ្នឹងគាត់មកពីឆ្ងាយចេះបុកពោះដែរនឹកឃើញយកព្រមតេមកទៀតទូរស័ព្ទនឹងអត់យកទៅណាទេព្រោះអត់បានកត់លេខគាត់ទុកស្ងាត់ឆឹងម៉ោងមិនដោបហើយអត់ឃើញទៀតឬគាត់គេសោតធោះឲ្យក្មេងទៅមើលគេគេច្រឡំគាត់ហើយសួរគេថាញោមមានច្រឡំមានត្រូវយកមកព្រះអង្គប៉ែននិបលដូចអត់ដែរស្គាល់លោកផងមិនរំគ្នាថាឥឡូវតោះ
ចង្ហាន់បាយនឹងមានអីទៅទិញចង្ហាន់អីសាច់នេះសាច់នោះមកសឡអីចឹងទៅទឹកខ្លះគោកខ្លះទៅចូល3 4 5អង្គហើយនៅចាំម៉ាឡានហ្នឹងវាអត់ឃើញអ្នកទៅទិញនោះញោមមកគេថាឲ្យទៅទិញនៅខាងជើងវត្តលង្កាហាងមួយនោះឈ្មោះហាងរតនគិរីអើទៅហាងមួយនោះហាងរតនគិរីហើយដល់អ្នកស្រាប់នោះគ្នាមិនបានគ្នាទៅមកពីស្រែទៅរកឯណាខាងគិរីរមមកអាកន្លែងហាងកន្លែងគេមើលកុនឬក៏កន្លែងខនសឺតគេទៅរកគិរីរមជីកទៅជីកមកហើយយើងវាមិនស្គាល់លេខវាវាមិនព្រមតេមកយើងដល់មកហើយបែអូនវាមកដល់ថោរត់ឃើញរបស់អត់ទេដល់អញ្ចឹងចេះក្មេងវាឆ្លាតដែរវាដឹងតែនៅអត់មានអីផ្អកញោមផ្ញើមកពីស្រុកជៀនទៅរួចស្ងាត់ឆាក់ចាំបានដឹកឃើញអើយឯងគូមកសន្យាឯងសន្យាអានេះមិនមែនសន្យាមុនគេងទេអីសន្យាមុនឆាន់អីសន្យារបៀបអញ្ចឹងអញ្ចឹងថ្ងៃក្រោយកុំឲ្យមានជាលើកទី2អញ្ចឹងអាត្មាឥឡូវរៀងឲ្យតសន្យាកុំទៅហ៊ានទទួលពួកញាតិញោមរវល់ជួនសន្យាសន្យាដូចញាតិញោមខ្លះគាត់ផ្សាយធរដឹកគុណណាកណាចូលមួយខែ50000អាមួយខែ10000ចូល5ខែសិនដល់5ខែក្រោយទៀតបានដឹកគុណដល់ខែចាំកណាយកមកឲ្យអាត្មាក៏ថាយកមកចូលប្រហែលប៉ុណ្ណឹងពួកដឹងតែដល់5ខែទៀតគាត់ភ្លេចហើយកាលឡើងបើនឹងលុយតង់ទីនមកចាំគេទាបានបងហើយចូលលុយលោកនោះមានតែលោកឯណាទាលោកអើយហើយតែបានមកឲ្យសួរលោកគុណអត់ឃើញផ្សាយឈ្មោះកណាសោះហើយញោមចូលបានដង4ដងហើយតែគុណអត់មានលឺឈ្មោះគេចូលធ្វើអីចូលផ្សាយធរចូលមានលឺធរណាលឺហើយចូលបើលឺធរហើយមិនប្រាប់លោកថាតែគុណកណាចូលផ្សាយឈ្មោះចូលផ្សាយធរហើយដល់ទៅលឺធរខំទៀតមួយញោមផ្សាយធរក៏ធរតែពួកណាត់ហើយស្ងាត់ឆឹងចាំញាតិញោមសុយបោះទាំងឡាយបានថាមិនងាយមកអញ្ចឹងងាយមកធ្វើបន់ធ្វើកសលដោយញាតិញោមសុយបោះទាំងឡាយមកអញ្ចឹងគឺថាម្នាក់ៗហ្នឹងមិនមែនជាអ្នកដែរទំនេរអីប្រមាណទេតាមតដឹងហ្នឹងគឺរវល់ណាស់ប៉ុន្តែមកឲ្យញាតិញោមមើលយើងមើលទៀនហ្នឹងដែរយើងអុចហ្នឹងគឺថាបំភ្លឺពីព្រោះចាស់ពីដើមលោកស្អានសត្រាមិនទេតិចតិចឥឡូវដូចយើងនឹងទេទេនឹងមើលលោសត្រានឹងអញ្ចឹងទៅហើយដល់ទៅរឿងដែរសំខាន់លោកអានអញ្ចឹងលោកអលុតទៀននឹងលោកមើលអត់បានអញ្ចឹងបានបរានយើងលោកតែងតែអុចឲ្យជាប់កុំឲ្យដាច់ហើយដល់អាត្មាឥឡូវមានតែដែរបានមើលអីខ្ញុំដល់អញ្ចឹងអលុតក៏អលុតទៅកុំឲ្យតែអលុតធុះអុចនឹងអុចយកស្លាប់យករស់ឯដនរំទេសចប់ទៅបើតែមិនសែងធូបគាត់ហ្នឹងក៏ចង់មិនស្រួលដែរហ្នឹងអាញិតញោមស្័យប៉ុសទាំងឡាយមើលអញ្ចឹងអីព្រោះទេសហ្នឹងគឺថាអាស្រ័យទៅលើទៀនជួនកាលគេកំណត់តអស់មកទៀនហ្នឹងចប់ហើយបើតាមតមើលទៀននេះហ្នឹងម៉ោងប៉ុន្មានទេអស់អង្គគេមកហ្នឹងគេសោយអញឹមសោយអញឹមហ្នឹងគេដេកនឹងហ្នឹង
គេវិចប្រវិចមកគេគេងគេសម្រានហ្នឹងណាហើយយើងទៅណាបើមកតែមកចកេះអើអើខោខោដូចញោមមើលថ្ងៃនេះគេបន់លាន់លេងម៉ូតខុសគេមកលេងមិសេរីដើរលេងមកជាមួយទៅមកនឹងគេថាអត់ទេថាអើអើខោខោដល់អាត្មាគិតយូរយូរទៅអ្នកអើអើខោខោលោកញោមអើក៏អត់អើវារុំរុំណោះខោអត់ខោសៀសពុតណាចាំបានគេថាដឹងស្អីទេអញអើអើខោខោសក់មិនសក់លោកទៅមកឯលោកចាំមកគេថាគេស្ទះផ្លូវស្ទះម៉ែលោកអើយលោកគេបើកលឿនលឿនម៉ែលោកអើយលោកដល់ទៅមែនតែសំបីតែគេកូនគេអត់ស្លៀកខោហើយឯងអត់ស្លៀកខោទេអានេះអើយលោកអើយលោកវាអត់ស្លៀកខោអញ្ចឹងតែអាឲ្យលោកណាទៅស្លៀកខោតែញាតិញោមបានថាដល់ទៅមែនតែលោកចាំតាំងខុសចាំតាំងខុសចាំថាអាយតដល់ឥឡូវនេះគេបានការឲ្យតការគេមុនលោកទៅទេអាអាឥឡូវលែងទទួលឲ្យការព្រោះវាមិនដឹងជាឲ្យយបល់មិនបិចអាពេលប្រពន្ធខឹងមុខកម៉េកម៉ៅអីហ្នឹងវាមិនដឹងយ៉ាងម៉េចរងថ្ងៃដឹងថាពីបើអ្នកយកដៃយកប្រពន្ធមកសុកដល់ណាពួកឃើញចៃអងចៃស៊ូអងស៊ូសុកអងសុកថ្ងៃនេះថ្ងៃជាថ្ងៃបានវេលាមែនហមមែនដល់ការហើយឆ្លោះគ្នាមែនហ៎មែនចានហោះមែនហ៎មែនបើអញ្ចឹងលែងគ្នាមែនហ៎មែនប្រដមេដៃមកហ៎ដាត់នឹងវាអញ្ចឹងយកដល់ចានហើយដល់ទៅវាសិតតែហងទាំងអស់យកអាត្មាឲ្យទៅវិណាមកមុនលោកទេថាអត់ទេញោមអាត្មាចាំលែងគ្នាទៅចាំទេអតីតពេលកាហ្នឹងអត់ដឹងនិយាយពីអីគឺឃើញឃើញគេទេអឹមអៀនអឹមអៀនហ្នឹងត្រូវគ្នាហើយយើងមិនបាច់និយាយទេអាពេលចិត្តលែងគ្នាចាំមុនព្រះអង្គវិបលទៅទេតែទេហ្នឹងទៅទេដាក់ត្រង់ស្រួមស្រួលវាគ្រូចានហោះទៅទ្រាំបានវាទៅជាខណ្ឌបៃញោសុកសុកទៅទេហ្នឹងថាទេគេចិត្តលែងគ្នាទៅទេស្រួលញោមពូមានអ្នកខ្លះអញ្ចឹងមែនអាពេលស្រឡាញ់គ្នាហ្នឹងអើយអោអនោះល្អការនៅផ្ទះស្លឹកដំបូលធ្លុះធ្លាយគិតថាមិនងាយរកប្តីដូចបងបាំងភ្លៀងឲ្យអូន៣កូនតកងភ្លៀងយប់ម្ដងម្ដងបងអត់និន្ទ្រីហើយល្អនោះល្អបើមិនបានស្លាប់បើទៅបានហើយមើលមិនត្រូវគ្នាបើមិនលែងគ្នាស្លាប់ហើយចូលដឹងឲ្យបានពេលណាដែលថាស្លាប់មើលញោមចឹងបានបញ្ជាក់ជម្រាបចែកជូនដល់ញាតិញោមសីពោទាំងឡាយចឹងណាបញ្ជាក់ជម្រាបចែកជូនដល់ញាតិញោមសីពោទាំងឡាយថាមិនបាច់បំមុនអាត្មាទេពេលការមិនបាច់ទេចាំពេលចិត្តលែងគ្នាចាំបំមុនហើយទេសនឹងអត់គិតបច្ច័យទេព្រោះតាមតម្រូវប្រហែលគិតមិនទាន់ទេគូចិត្តលែងគ្នានឹងដូចមិនសូវស្រួលសោះអាយើងនឹងក្នុងនាមជាបងប្អូនយកពេលឆ្លោះគ្នាអញលែងយកអញលែងយកអញមិនយកឯងទេខំទៅបិទបលែងបិទអីបានតែមួយថ្ងៃស្ងាត់ឆឹងអាយើងខំទៅបិទហ្នឹងទៅម៉េចមិញដោះស្រាយចេញហើយក៏មកគិតរឿងអញអាអាយើងនឹងខំចងងាប់ណាអត់ដល់គេទៅត្រូវគ្នាហើយក៏មកគិតរឿងអញទេណែដល់អញ្ចឹងយត់យោមសីពោទាំងឡាអាត្មាក៏ចម្រើនពោអញ្ចឹងត
ប៉ុន្តែរឿងដែលសំខាន់រឿងដែលអាត្មាចង់បញ្ជាក់ចម្រើនពរពីរឿងទៀនហ្នឹងគេអុចអញ្ចឹងដូចយើងឥឡូវដាច់ភ្លើងហ្នឹងសវេសវាហើយដល់ទៅគិតទៅអាត្មាគេឃើញថាអញ្ចេះគេថាមនុស្សព្រៃរស់នៅបានយូរពិសេសអ្នកតំបន់ភ្នំអ្នកអត់មានភ្លើងមានអីអញ្ចឹងរស់យូររស់យូរហើយភ្នែកអត់សូវងឹតទៀតហើយអត់សូវឈឺទេគឺមនុស្សនឹងរស់នៅតាមបែបធម្មជាតិមានន័យថាពេលដែលភ្លើងភ្លឺថ្ងៃរះមកចាប់ផ្ដើមធ្វើការថ្ងៃលិចទៅចាប់ផ្ដើមដេកឯដល់យើងអត់ផងតាមតែអាត្មាដឹងទាំងគេទាំងអាត្មាលើងភ្លឺមកថ្ងៃរះមកក៏នៅតែធ្វើការយប់ហើយអីហើយក៏នៅតែធ្វើការបើកភ្លើងឯដល់តែមែនទេទៅចុចកវាសចុចកវាសទូរស័ព្ទហ្នឹងវាខូចភ្នែកអាយុហ្នឹងក៏វាបានវែងអញ្ចឹងញាតិញោមស្រីប្រុសទាំងឡាយចាស់ពីដើមហ្នឹងអញ្ចឹងគឺលោកទេសហ្នឹងលោកមើលទៀនទៀនអស់ហ្នឹងក៏ឈប់ហើយឬក៏ថាទៀនភ្លឺហ្នឹងបានទេសកើតអញ្ចឹងបានមានលោកតាម្អងដំណើរលោកទៅចោះលោកតាហ្នឹងលោកអត់ចេះទេសញោមលោកទេសសុគ្រឿកហ្នឹងលោកអត់ចេះអត់ដែរទេសលោកភ័យលោកញ័រដល់អញ្ចឹងទៅគេមុនលោកឪអើយតិចទៅទេសតិចទៅលោកក៏ទប់ទល់មិនបានចូលដល់ខែចូលវស្សាអញ្ចឹងហើយលោកក៏ទេសតែលោកថាចាំប្រលប់ទៅញោមចាំយប់បានទេសពោះទេសអញ្ចឹងវាជាក់ទេសថ្ងៃពេកក្តៅតែលោកប្រាប់លោកនេនហើយថាបើកណានអ្នកមោហើយបិទភ្លើងតែអ្នកមោបីចប់ហើយលោកឯងប្រលត់ភ្លើងទៅថាដាច់ភ្លើងហើយទេសមិនកើតទេលោកបានដាក់កំណត់ចឹងទេសមែនអ្នកមោតាសៈភគវៈតោអរិហតោសម្មាសម្ពុទ្ធសៈបីដងចេះមិនឆ្ងល់មិនដាច់សោះលើកក៏ហែមផងអីបងលោកនេននោះក៏ទទួលសាប់នោះគាត់បានស្ដាប់អ្នកមោទសៈ3ដងទៀតអត់បាត់ទៀត3ដងទៀតឈប់ទេអំប្រងបាត់ភ្លើងអេលោកលោកបាច់ដែរនឹងរឿងប៉ិតទៅញោមហើយមកអង្គទៀតនៅខាងប្រៃវែងតពីសម័យដើមលោកទេលោកអត់ចេះដែរលោកឡើងទៅដូចចេះដែរញោមអេក្រែនេះមិនសិនអ្នកអង្គុយបានចាំមកសរសើរញោមស្ដាប់ដឹងអង្គនេះទេព្រោះអង្គនេះទេមិនកើតទេដល់តែឲ្យទេខ្លួនឯងរឹងទេពីអីអង្គនេះទេព្រោះអង្គនេះទេមិនកើតទេដល់តែឲ្យទេខ្លួនឯងអត់ដឹងទេពីអីហើយដល់អញ្ចឹងញាតិញោមស័យប្រុសទាំងឡាយមើលលោកក៏ដើមទេអញ្ចឹងទៅអ្នកមោតសៈពកវៈតោចូលអាចារ្យបខំពេកស្ងាត់ឈឹងអ្នកមោហើយគាត់ទៅញញ័រអាចារ្យគុណមុនណាគុណមុនទៀតណាលោកថាថ្មថាចេះហើយណាបខំត្រង់ព្រះកន្សែងណាមកយំហូយាយនោះសោយក៏មិនសោយអណិតលោកផងផងលោកគ្នាទៅផ្ទះអត់លោកនឹងនៅតែឯងនឹងតែអាចារ្យថាឈប់ហើយប៉ណ្ណឹងទៅហើយមានរឿងទៀតតើអាត្មាមានដំណាប៉ណ្ណឹងចាំបងយត់យោមស្អីបងទាំងឡាយថាបបាក់អញ្ចឹងបើតើទេសហ្នឹងគេសំខាន់គឺគេមើលទៀនហ្នឹងហើយទៀនមួយទៀតដែលអុចហ្នឹងគឺតំណាងឲ្យ
តំណាងឲ្យធម៌ទាំងឡាយ២ប្រការពីព្រោះធម៌មាន២ប្រការមានព្រះនិព្វលោកតរៈធម៌1ព្រះបរិយត្តិធម៌1អញ្ចឹងទៀន1តំណាងឲ្យព្រះនិព្វលោកតរៈធម៌បានដល់មគ្គ4ផល4និព្វាន1ទៀន1ទៀតបានដល់ព្រះបរិយត្តិធម៌ទាំង 84,000 បឋមខណ្ឌអញ្ចឹងបានយត់ញោមថ្ងៃនេះដង្ហែមកនឹងគឺយត់ញោមមានបំណងត្រោត្រង់នៅព្រះពុទ្ធសាសនាពិសេសដោយវត្តរបស់យើងនេះកាលពីមុនមានអាណាមកចាប់អារម្មណ៍អីទេយូរយូរម្ដងឡើងមកឥឡូវបានការអភិវឌ្ឍរបស់ក្រុមហ៊ុនខ្លះជាមួយរដ្ឋាភិបាលនឹងអញ្ចឹងទៅក៏យើងបានអភិរក្សបានថែរក្សាតែញាតិញោមសីពោទាំងឡាយគឺថាឈ្មោះតែយើងបានត្រោត្រង់ដល់ល្អសម្រាប់ទឹកដីដល់ប្រវត្តិសាស្ត្ររបស់យើងនេះព្រោះកម្ពុជាយើងបើយើងគិតឲ្យដល់ទៅហាក់ដូចជាកំសត់កំសត់រហូតទៅដល់យើងមិនដឹងថាតើកម្ពុជាពេលណាទើបយើងផុតការកំសត់នេះពីដំបូងឡើយយើងឲ្យឈ្មោះថាជានគរគោកផ្លោកយើងនៅក្រំដើមផ្លោកតែមួយដើមរហូតមកដល់កកើតទឹកដីមានជារាជាណាចក្រក្រោយមកក៏ចេះតែមានសង្គ្រាមចម្បាំងរាំងជលពីមួយជំនាន់ទៅមួយជំនាន់រហូតមកដល់សម័យអង្គរក៏បានរីកចម្រើនក្រោយមកក៏បានស្រុតចុះពេលដែលមានអាសន្នយើងរមែងបន់ហើយណាមកជួយឲ្យតបានសុខឲ្យតបានចម្រើនគ្រាន់តែយើងធ្លាយកង់ឡានកន្លែងកដាលផ្លូវខូចឡានបានគេមកជួយក៏យើងមានបំណងយើងមានទឹកចិត្តល្អហើយយើងមើលម្ដាយឪពុកខ្លះនឹងមិនដឹងបានរស់ផងតែលោកអាចដឹកនាំប្រទេសបានគ្រាន់តែថាពេលខ្លះយើងមើលទៅលើខ្លួនយើងក៏យើងឃើញហើយក្នុងសង្គមមួយពិសេសសង្គមក្រុមគ្រួសារកូនចៅរាល់ថ្ងៃមិនដឹងជាណាណាបដៅណាណាញោមចឹងបាទអាត្មាអាសាតែដំណាលថាដល់តែមែនតែនកូននឹងគេឲ្យបៀមលាក់ឲ្យចេះអត់ធ្មត់ជាមួយម៉ែជាមួយឪឥឡូវមិនបាច់ឲ្យកូនបៀមទេឲ្យម៉ែឪអ្នកបៀមវិញព្រោះវាអត់មែនតែកូនណាមកចេះអត់ធ្មត់ជាមួយម៉ែជាមួយឪវាមានតែម៉ែឪទៅអត់ធ្មត់ជាមួយកូនវិញនេះញាតិញោមស្រីប្រុសទាំងឡាយយើងមើលហើយដោយសារអីថានឹងដោយសារកំហុសណាពិសេសលបែងស្រីស្រាគ្រឿងញៀនអីនឹងតែចូលហើយវិនិច្ឆ័យវិន័យអន្តរាយសពតែគ្រប់ប្រការអញ្ចឹងបានសនំបើដល់ថ្នាក់ដឹកនាំធ្វើមិច្ចរសាអភិបាលនៅទឹកដីជ័យភូមិរបស់យើងនឹងឲ្យបានមានប្រាសាទសំពៅ5ភ្នំបូកគោរបស់យើងនឹងពីព្រោះបើយើងមិនរួមគ្នាយើងនៅតែកំសត់យើងនៅតែកំសត់រហូតដល់យើងមិនដឹងថាតើយើងត្រូវចាប់ផ្ដើមនៅចំណុចណានៅពេលណាទៀតក៏មានចឹងដែរព្រោះមនុស្សខ្លះដោយសារតែការលោភលន់ញាតិញោមហើយក៏ពះប្រប៉ុណ្ណឹងដាយមកឆ្អែតជួនហូបមិនដង្កើតផងប៉ុន្តែចិត្តលោភលន់អំណាចនៃការលោភលន់អាបានអ្វីហើយក៏នៅតែមិនស្កប់ដែរចឹងបានជាលោកពូលឲ្យយើងបានដឹងអ្នកនិពន្ធពីសម័យដើមថាទីបំផុតទៅសំបីតែឋានប្រច័ណ្ឌក៏នៅតែចែកគ្នាដែរគឺថាអត់ចេះគ្រប់ទេដែលបានទីបំផុតទៅបានតែដុតហែងកោបប៉ុណ្ណឹងប៉ុន្តែយើងដូចជាប្រឹងអា
ចឹងបានគូអសោខ្មែរឃើញញាតិញោមហែទៀនមកអញ្ចឹងអាត្មាសប្បាយចិត្តទូអាត្មាមិនបានមកចូលរួមជាបច្ច័យជាអីយ៉ាងណាក៏បានចូលរួមជាមួយនឹងញាតិញោមដោយទឹកចិត្តដោយសេចក្តីត្រេកអរដោយសេចក្តីជ្រះថ្លាបានប្រគុណម្ចាស់នឹកឃើញថាមិនជាកំសត់ទេពីព្រោះយើងឲ្យលហឹកលហៈយ៉ាងម៉េចវត្តអារាមយើងមានតែឲ្យស្ងប់ស្ងាត់នឹងហើយទីស្ងប់ស្ងាត់នឹងហើយជាទីវត្តទីអារាមបើដល់អាត្មារងៃរបលិពោតច្រើនញោមគិតថាមកបួសហ្នឹងឲ្យវាស្រឡះខ្លួនកុំឲ្យរវល់ដល់មែនតើរវល់ជាងញាតិញោមទៀតដូចទៅទេសទៅអីចឹងទៅបើប៉ះម្ចាស់ដើមបនណាគាត់យឺតបន្តិចបន្តួចគាត់អីទៅខ្លះអមុខអត់រីកសំដីអត់ព្រោះចុះពេលដែលគាត់មុនមានមុនអីគូប្លង់ឲ្យយើងណាឲ្យតែមុនឡូឡូអាឡូមដល់ណែណាឡូឲ្យតែលើគេឡូអាទៅអីចឹងទៅជួនយឺតជួនលឿនអីទៅចុះទៅអប់រំចុះទៅអីសពទៅគ្រប់នឹងចឹងបានថារឿងដែលសំខាន់ញាតិញោមបានត្រូវត្រង់តម្លៃនៃពុទ្ធសាសនានឹងធំធេងណាសូមញាតិញោមបានសុបាយចិត្តបានរីករាយបើមកនឹងបើទោះបីជាយើងមានទុកមានលំបាកដោយចំណែកនៃចំណុចណាខ្លះខ្លះអីណាយ៉ាងណាគឺថាសូមឲ្យយើងបានគិតទៅដល់ការដែលយើងបានត្រូវត្រង់បានរក្សាពីព្រោះបើអត់ឧបនិស្ស័យមកមិនបានទេបើចេះអញ្ចឹងមកគ្រប់តែគ្នាហើយនឹងឧបនិស្ស័យទៅរុញច្រានទៅទាញទៅយឹតយងទៅសណ្ដោងនឹងមនុស្សនឹងមកអញ្ចឹងបានដូចញាតិញោមទៅបន់អាត្មាប្រົບម្ដងម្ដងនឹងពេលខ្លះញាតិញោមមើលទៅមែនតែនទៅដូចបន់អាត្មាអញ្ចឹងដូចថាទៅនឹងទៅអបអរព្រះអង្គប៉ែនវិបុលតែតាមដល់ពិតទៅយើងទៅដើម្បីប្រយោជន៍ខ្លួនយើងយើងមិនមែនទៅដើម្បីប្រយោជន៍អ្នកដតីទេដូចញាតិញោមទៅបន់នៅករីរមញាតិញោមទៅណាហើយបើយើងទៅយកសេចក្តីសុខយើងនឹងទៅទិញទៀមជាមួយអ្នកដតីយើងមានទៅបានសុខអីអញ្ចឹងអាត្មាជាប់ហើយជាប់ឈ្មោះអ្នកបកែធ្វើបន់ព្រះអង្គវិបុលបកែដូចបន់នេះដូចបន់នោះបន់រហូតអាត្មាក៏ថាចុះបើមិនបានដឹកនាំញាតិញោមធ្វើបន់មានដឹកនាំញាតិញោមទៅធ្វើបាបអីបើលោកល្បីគេថាបកែដឹកនាំធ្វើបន់អាត្មាថាល្អញោមមែនទេញោមល្អចង់ញាតិញោមចូលក៏ចូលមិនចូលក៏ទៅមិនចូលក៏បានមានទៅបខំអីប៉ុន្តែអ្នកខ្លះគាត់បែរជាកើតទុកជាមួយនឹងសេចក្តីសុខរបស់អ្នកដតីចឹងហើយបានជាមានព្រះមានមីហើយបរានថាចាញ់ជាព្រះឈ្នះជាមីដល់ពេលទាស់គ្នាចាំគិតមើលសិននឹងណាចាញ់ណាឈ្នះទេចឹងអាញាតិញោមចុះបាទអាត្មាគាត់ទៅជិះមកធ្វើដំណើរមកអាត្មាទៅអូញាតិញោមលោកសទ្ធាមុតមមកលោកមកនេះគឺលោកត្រូវត្រង់នៅតម្លៃនៃពុទ្ធសាសនាហើយយើងទៅជាប់ចម្ពាក់នឹងរឿងខ្លះខ្លះវាជាបំផុតទេមនុស្សផ្សេងគ្នាគិតផ្សេងគ្នានិយាយផ្សេងគ្នាដល់ទៅរឿងអីដែលយើងត្រូវដែលយើងមិនត្រូវយើងមិនខុសយើងត្រូវអាទាំងអស់វាអត់ទេតតែយើងចេះមាននៅការយោគយល់អធិស្ឋានដែលចំណុចទី2អាត្មាចម្រើនពរថាធ្វើនេះដោយសេចក្តីអនុគ្រោះអនុគ្រោះធំហ่ะប្រគត់ម្ចាស់ដែលមកសាងបំភ្នោះនេះប្រគត់ម្ចាស់អនុគ្រោះដល់ពុទ្ធសាសនាហើយញាតិញោមថាអណិតពុទ្ធសាសនាដល់ហើយតិចទៀតអស់មានអ្នកកាន់ហើយថាអស់ទៅ
ពុទ្ធសាសនាជាធម្មជាតិដំបូងមានព្រានបដៅបើគេមិនកាន់គេមិនជឿក៏មិនជាថ្មីព្រះអង្គបរិនិព្វានទៅហើយហើយព្រះអង្គលោកដឹងលោកជ្រាបមុននឹងព្រះអង្គបរិនិព្វានព្រះអង្គដឹងយ៉ាងច្បាស់ថាពេលណាព្រះអង្គត្រូវបរិនិព្វានគ្រាន់តែមាមរតនាព្រះអង្គមានតែម្ដងអី2 3ដងឯណោះតែព្រះអង្គថាមាអើយកំអាសិនមើលចាំតថាគតរៀបចំអីហើយសិនមើលអីក៏មករតនាអីរហូតអញ្ចឹងបានមាននឹងមករតនាព្រះអង្គរៀបចំសាសនាអីហើយមានធម៌84000ពធម្មកាន់ភិក្ខុភិក្ខុណីឧបាសកឧបាសិកាហើយមាគេមកម្លើយព្រះអង្គហើយបរិនិព្វានទៅបានព្រះអង្គថាអត់អីទេចូលកុំខ្វល់ខ្វាយ3ខែទៀតតថាគតនិព្វានណាហើយព្រះអង្គរៀបចំឲ្យមកស្រេចឲ្យយើងទាំងអស់គ្នាវាគ្រាន់តែថាសំខាន់ពេលខ្លះយើងនឹងវាចង់បានជ្រុលក៏មានចឹងដែរព្រោះយើងមិនយល់តម្លៃញាតិញោមលោកអនុគ្រោះលោកយោគយល់លោកអធិស្ឋានមកប៉ុណ្ណឹងហើយលោកខំដង្ហែលោកខំអីមកប៉ុណ្ណឹងហើយប៉ុន្តែពេលខ្លះយើងមើលហួសមើលហួសពីរឿងទានពីរឿងសទ្ធានឹងវាទៅជារឿងផ្សេងទៅយើងញោមអើយជួយកឋិនមកទៀតបាទញោមអើយបច្ច័យប៉ុណ្ណឹងមិនគ្រាន់ទេវាទៅជារឿងប៉ុណ្ណឹងហើយប្រសក់គាត់មានតែសក់អីប្រមាណតាមអាត្មាដឹងមកចម្រៀកជ្រៀកជា20មិនដឹងគេអស់អីអស់អីមិនដឹងទេខ្លះដល់ទៅកើតទុកមែនតើដើរទៅធ្វើបុណ្យវាបានធូរទ្រង់ខ្លះព្រោះប្លង់ដីវានៅគេហាប្លង់ផ្ទះវានៅគេហើយធ្វើម៉េចដើរធ្វើបន់ទៅដល់ទៅប្រសងចេះតែទីទីទីយើងមើលរំលងបត្រៃបៃដកមាននឹងជាមរតកដ៏អស្ចារ្យណាស់កត់សាលាអ្វីអ្វីនឹងវាជាគ្រឿងសម្ភារៈខាងក្រៅវាលហឹកលហែកហើយខាងក្រៅប៉ុន្តែប្រយ័ត្នតែលហែមលហាមខាងក្នុងបើឲ្យកសាងយកមកគ្មានវត្តណាមួយកសាងរួចទេសំបីតវត្តភ្នំនឹងក៏នៅតែកសាងដែរឥឡូវនោះអស់ពីសាលាពហិចាស់អស់ពីពហិលបងចាស់អស់ពីលបងខ្លោងទ្វារចាស់អស់ពីខ្លោងទ្វារសាលាចាស់កត់ចាស់ធ្វើរហូតប៉ុន្តែដល់តែយើងចេះគ្រប់នំមអានឹងជារឿងមួយដល់ប្របីចាំបណ្ដាអាត្មាគេថាដឹកគុណពូឲ្យបានកសាងអីគេកសាងបានមួយដែរតែនឹងរៀបរងបាច់គិតទៅចែកចូលអង្គឯងអញ្ចឹងទៅកសាងបានឡៅទឿមួយកន្លែងនៅរងថ្ងៃរងថ្ងៃមុននោះវាជាអៀតពេកអត់មានអីសឹងខ្ញុំហ៎ពូក្មេងក៏នៅនឹងអីក៏នៅនឹងបានក្មេងគេចេញទៅការក្មេងគេនៅនឹងសឹងបានតែផ្អៀងក្រែមួយយប់ឡើងគេយកម៉ូតូទៅដាក់ទៅហើយដល់ទៅយប់ឡើងឡើងលើម៉ូតូហ្នឹងដើរឆ្លងទៅអាត្មាសឹងបើផ្អៀងឆ្វេងទេរាល់ថ្ងៃហ្នឹងបើសឹងអត់បានផ្អៀងអត់លក់ទៀតណាផ្អៀងឆ្វេងវាជាប់អាពីពេលនោះមក2 3ឆ្នាំហើយដល់ទៅក្រំក្រែហ្នឹងរុញក្មេងរុញអាចក្រានអាឆ្នាំងដែលដាំហើយហ្នឹងរុញចូលហ្នឹងយើងសឹងលើហ្នឹងពេលណាមកជូធំមកជូពេលណាកកោធំកកោពេលណាបហាធំបហាលោតបាននំបានណែកមកញាតិញោមប្រគេនទៅច្រឡំទុកអីទៅបន្ទប់ដឹងផ្លែតមកវិញបានអត់ដឹងមុខនៅវាដល់ម្លឹងហើយបន្ទប់ទឹកវិញតម្រង់ជួរគ្នាកំពុងឲ្យឈឺពោះអស់ចា
ទៅដល់មានឯណានៅចាំតម្រង់ជួរគ្នាហ្នឹងទៅដល់ទៅកត់គេកត់ឯងអញ្ចឹងទៅទៅញឹកញាប់ពេកគេទៅសេដាក់ថាហាមអ្នកក្រៅកត់ចូលងាប់បាទណាញាតិញោមមើលដល់អញ្ចឹងបានអាត្មាកសាងបានឡៅទឿមួយអស់1000ដុល្លារជាបានប៉ុណ្ណឹងមកជីវិតបានប៉ុណ្ណឹងអញ្ចឹងបានអាត្មាទៅសេក្នុងជីវៈប្រវត្តិថាព្រះអង្គប៉ែនិបុលសមិទ្ធផលដែលបានកសាងមានឡៅទឿមួយឯថតរូបឲ្យមើលទៀតឥឡូវក្មេងគេនាំគ្នានៅអាត្មាមកនៅកន្លែងថ្មីនេះកន្លែងគេប្រជុំនេះនៅហ្នឹងហើយបានប្រគេនបច្ច័យព្រះអង្គប្រសង់លោកអ្នកគ្រប់គ្រងហ្នឹងទៅក៏នៅអញ្ចឹងទៅឥឡូវបានរៀងក្រាន់បើអីអញ្ចឹងទៅមកដំបូងខ្ញុំមកអតិតអត់ជឿថាកន្លែងនឹងកន្លែងខ្លួនឯងទេអត់ជឿថាកន្លែងខ្លួនឯងទេព្រោះអត់ទាន់ស្មណាហ្នឹងអត់ទាន់ស្មកន្លែងខ្លួនឯងហ្នឹងចឹងបានយត់យោមសីពោះទាំងឡាយថាអាត្មាកសាងអីអាត្មាថាកសាងវិហារសម្រាប់ក្មេងក្មេងកុដិសាលាសម្រាប់ក្មេងប្រេងព្រោះឥឡូវនេះអត់មានជំរោកទេបងប្អូននៅ5ថ្ងៃបងប្អូននៅហាលភ្លៀងរងាណាស់រងថ្ងៃនេះរងាដោយភ្លៀងគឺគ្រឿងញៀនដោយភ្លៀងគឺគ្រឿងសវឹងដោយភ្លៀងគឺលបាយអបាយមុខរងាណាស់អញ្ចឹងបានខំកសាងកន្លែងនេះកន្លែងនោះនឹងថ្ងៃមុននេះនៅខាងវិទ្យាល័យហ៊ុនសែនជពូវ័ននឹងជាង4000អ្នកលើកងើបឡើងដឹងគុណម៉ែដឹងគុណឪខ្ញុំសុំទោសអ្វីអ្វីនឹងគិតទៅរំភើបចាំបានថាញាតិញោមគុណចាស់បើសិនជាបានបតីអនុគ្រោះប៉ុណ្ណាក៏ប៉ុណ្ណឹងទៅសក់ទៀតហើយដូចញោមចិនជូរីនេះដូចមិនសូវជាអ្នកធូធាអីណាស់ណាទេតាមតែដឹងមករឿងទ្រព្យរឿងសម្បត្តិនោះតែដួងចិត្តនឹងទលាយសិតតែលហឹកលហៈខាងក្នុងហើយតែខាងក្រៅវាមិនសូវទេមិនសូវជាសម្បូរអីទេណាគឺថាល្មមសមរម្យប៉ុន្តែតិចញាតិញោមជួនកាលបេះដូងរបស់យើងនឹងដោយសេចក្តីស្មោះត្រង់ដោយសេចក្តីអនុគ្រោះនឹងតិចអញ្ចឹងបានជាមួយគុណចាស់ចោះទៅអប់រំជាមួយអ្នកធំអ្នកតូចហ្នឹងដោយពិបាកពេលខ្លះយើងវាមិនចេះប្រតកូលយើងមិនចេះយកចិត្តយកថ្លើមពេលខ្លះពិបាកដែរលុយនឹងឯងបើសិនបើយើងឲ្យដឹកមុខយើងយើងប្រកាសជាអត់មាននៅសេចក្តីសុខទេកុំថាដល់ទៅសង្គមកុំថាដល់ទៅយ៉ាងណាសំបីតែគ្រួសារមួយជាភរិយាជាស្វាមីបើសិនជាគិតរឿងលុយជាធំរស់នៅជាមួយគ្នាអត់សក់ទេមានលុយទៅរិចទៅអត់លុយទៅរួមទៅរិចរួមឆាប់ស្រឡាញ់ឆាប់ស្អប់ឆាប់ទឹកភ្នែកឆាប់ទៅជែកឆាប់ស្របឆាប់អាស្រូវឆាប់ទៅហ៊ានឆាប់ផ្លាចឆាប់ចៃផ្លូវឆាប់កញ្ញូវឆាប់ស្រាយឆាប់បាត់ញាតឲ្យតែឆាប់តែឆាប់កញ្ញូវឆាប់ស្រាយហ្នឹងអស់អ្នករាប់ហ៎អានឹងចឹងញាតិញោមសីប្រុសទាំងឡាយស្រីប្រុសទាំងឡាយពិចារណាចឹងបានប្រគេនគុណចាស់ដោយបតីអនុគ្រោះគុណចាស់បានគង់ប្រថាប់អាស្រ័យនៅក្នុងទីនេះរក្សាតម្លៃមិនកំសត់ទេទៀតមិនកំសត់ទេបានណាស់ខ្វះណាស់ជីវិតមនុស្សនេះមិនងាយគ្រប់ទេកាលដែលនៅម៉ូតូហ្នឹងក៏ថាប៉ណ្ណឹងបានហើយមកដល់ឡានក៏ថាបើអនុទៀតល្អវិចេះតែចង់វិចេះតែបានអញ្ចឹងទៅកាលណាបើយើងមិនមានព្រំដែននៃការកំណត់ជាបានសរសើរសន្តានទឹកចិត្តញាតិញោមណាមកដោយសេចក្តីអនុគ្រោះកុំគិតទៅមានបច្ច័យនឹងតិចអីអីអញ្ចឹងទៅពេលខ្លះ
នៅពេលដែលយើងតាមប្រសងពេកយើងអត់អនុគ្រោះដល់លោកវិញទេញោមលោកត្រូវការនេះក៏យើងប្រឹងទៅលោកត្រូវការនោះយើងប្រឹងទៅវាបែកធ្លាយបែកធ្លាយនៅចតុប្បារិសុទ្ធសិលសិលនៅក្នុងការសង្រួមហើយបើបានមកដោយសេចក្តីជ្រះថ្លានឹងល្អណាស់ព្រោះសទ្ធាពុទ្ធបរិស័ទនេះបើមិនរក្សាទេខ្លាចក្រែងវិនាសអន្តរាយទៅជួនមកអញ្ចឹងទៅឯងមកឆ្នាំមុននិយាយពីលោកទទួលក្រាលព្រំដើរមើលទឹកក្តៅទឹកត្រជាក់មកសានេះបតុបទឹករត់ទឹកគ្មានអានឹងវាអាចចឹងដែរហើយទៅពីណាទៅគិតដល់រឿងបតុបទឹកអីចឹងវាមិនគិតដល់មកដល់ព្រៃនេះប្រើបតុបទឹកឥណ្ឌាស្រួលបតុបទឹកឥណ្ឌាគេហាមហាមតែមិនទាន់ទាល់ទៀងវាមិនឈ្នះទាល់អាត្មាក្រមិញនេះស្រាប់ប្រហើយទៅគេដាក់ថាហាមថាហាមអីបើហើយអាយុបរានគេរងទៅឡើបើហាមមកទៅខ្ញុំកន្លែងខ្លះវាមិនគួរហាមទេស្រាប់ប្រហើយទៅមើលទៅគេថាហាមអាត្មាថាហាមអីបើហើយចឹងទៅចូលរួមទៅអនុគ្រោះដល់ព្រះសង្ឃព្រះអង្គក៏លោកស្រួលហើយមនុស្សដែលសុកស្រួលញាតិញោមបេះដូងតិចដូចញាតិញោមនៅលើកំពូលភ្នំបូកគោអញ្ចឹងហើយតើកាលណាយើងអត់តិចហើយទៅនៅតាក៏អត់តិចដែរហើយតើយថាអូនៅផ្ទះនឹងធុញណាស់អត់សុបាយទេមកបូកគោគេសុបាយអត់សុបាយទេបើចិត្តអត់សុបាយនោះមកនឹងមិនសួរឆ្លោះគ្នាលើបូកគោនឹងទៀតវាអត់សុបាយវាអត់តិចអីព្រោះអីវាពួកយើងអត់បានអប់រំចិត្តសុខនឹងទុក្ខសុបាយមិនសុបាយនៅលើចិត្តនឹងមានអ្នកខ្លះកូនគេធ្វើបាបដែរគាត់អង្គុយតែញឹមគាត់មិនទៅខឹងកូនក៏អណិតកូនវិញទៅអើសត្វឲ្យសត្វឯងនេះខំចំវាបកើតវាមកអានេះមានដឹងគុណអីទេក្រៅពីអញឯងហើយឲ្យវាឯងអញហើយអញ្ចឹងអញជិលធ្វើម៉េចបើវាអញ្ចឹងខ្លះយើងនឹងនៅកើតទុបរិញរៃរត់រួមអូព្រះអង្គគ្មានព្រះអង្គមិនដឹងដែរគ្មានហ្នឹងបានប្រាប់ឲ្យដឹងនោះណាពេលខ្លះញាតិញោមកាលណាបើយើងអត់ចេះអនុគ្រោះយោគយល់អធិស្ឋាននឹងអត់សុខទេដោយគុណចាស់ខ្លះព្រះអង្គសម្ដែងចឹងថាសំបីតកៅអីឡាននឹងឡាននឹងគេមានដាក់ឈ្មោះយើងឯណាក៏ដល់មកអង្គុយទៅវាចំកន្លែងនឹងអ្នកក្រោយគ្នាមិនដឹងមកអង្គុយកន្លែងនឹងយើងវាមុខអាមេរិកប៉ុននឹងវាលែងបានអស់លីចឹងហើយញាតិញោមស្អីប្រុសទាំងឡាយអនុគ្រោះហើយបុគ្គលដែលឲ្យទានដោយសេចក្តីអនុគ្រោះញាតិញោមអត់ជួបប្រទះនៅវិបត្តិភ័យយន្តរាយអីទេផលដែលសម្រេចមកទៅតាណាគេស្រឡាញ់គេអាណិតមានអំណោយទានបានជាទីអាណិតជាទីស្រឡាញ់ចឹងបានអ្នកខ្លះគេឃើញប្រភពគេឃើញមុខអត់ចូលចិត្តមើលទៅដូចបាក់មើលតែមកដូចអាណន្តសេដ្ឋីខ្ញុំកើតមកមុខនិយាយពីរកអីប្រៀបមិនបានអធកថាលោកពលដោយបីសាចដោយសារអីដោយសារតែអត់អនុគ្រោះឃើញភិក្ខុសង្ឃឃើញអ្នកបួសឃើញស័កព្រះមចារីឃើញបុគ្គលណាណាសំឡក់សំឡឹងមើលលើមើលក្រោមអានឹងគឺអត់ស្រួលចឹងកើតមកនឹងឯងគេទៅតាណាគេមិនអោយគេមានតែវាយមានតែស្ដីមានអថាដល់តែយើងមានអំណោយទានហ្នឹងគេហៅមុខមានអំណោយទានរូបសម្បត្តិមានអំណោយទានហ្នឹងគឺជារឿងមួយដល់ល្អប្រពៃ
ចឹងអាត្មាបាញ់នេះប្រហែលជាមានអំណោយទានហើយបានញាតិញោមចុះទៅទទួលតែអំណោយទានចង់ជ្រុលចុះទៅហើយវាខ្យល់មកអត់ទៅខ្យល់មកលេងប៉ៅមកដល់ផ្លូវហើយរុញទៅខ្យល់លើភ្នំនេះវាខ្លាំងពេកឲ្យប៉ៅជប៉ោប៉ៅស្បងរុញទៅក្រោមមិនតាញាតិញោមសៃពោទាំងឡាយមនុស្សមានអំណោយទានឲ្យទានដោយសេចក្តីអនុគ្រោះហើយនឹងអ្នកមានបុណ្យអញ្ចឹងយើងចេះថាអូយទៅបុណ្យហើយលោកឲ្យលោកអ្នកមានបុណ្យជួយផងអ្នកមានបុណ្យប្រែមកថាសេចក្តីសុខណាស់ដែលគេនៅជាមួយហើយគេសុខនៅនឹងឯងហើយអ្នកមានបុណ្យអញ្ចឹងបានខ្លះថាអូយយកបានការមកឲ្យចោមម៉ែក្មេកអ្នកមានបុណ្យមិនម៉ែក្មេកនឹងសម្បូរលុយទៅអត់ទេគាត់ចិត្តល្អគាត់ស្រួលដល់ខ្លះទៀតចោមម៉ែក្មេកហ្នឹងអ្នកចិត្តមិនសូវល្អអ្នកអត់បន់គួយទៅល្អគួយថាអីអញ្ចឹងទៅហើយសមគេថាបើផឹកឲ្យរហូតចឹងថាខ្លះទៅទៅអាត្មាក៏ទៅថាដែរដល់ថ្នាក់គេបាត់ប្តីគេមកសួរកូនភាសាឯងអាហ្នឹងយើងថាមិនបានខ្ញុំថាខ្លះទៅអញ្ចឹងដោយសេចក្តីអនុគ្រោះចំណានពរញាតិញោមសីពរទាំងឡាយបានជ្រាបចំណុចទី3គឺថាញាតិញោមមកហែទានព្រះវស្សានេះហើយនឹងដោយសេចក្តីអនុគ្រោះហើយផលអានិសង្ឃដែលយើងសម្រេចបានដល់អាត្មាចម្រើនពរថាអ្នកដែលឲ្យប្រតិបនឹងគឺឈ្មោះថាឲ្យចក្ខុគឺភ្នែកនឹងអត់ងងឹតទេភ្លឺថ្លាល្អបានជាទីស្រឡាញ់ដោយលោកសម្ដែងប្រព្រឹត្តទៅដោយព្រះនរុត្តអីជាដើមឬក៏យ៉ាងណាប្រព្រឹត្តទៅនឹងដោយអំណាចនៃការឲ្យនៅគ្រឿងប្រតិបពលគឺភ្នែកគ្រឿងប្រតិបនឹងឯងគ្រឿងប្រតិបគឺចង្គៀងគោមនេះបានមកគឺផលនៃសេចក្តីល្អគឺបាននៅភ្នែកនឹងភ្លឺទាំងមង្សចក្ខុទាំងទិព្វចក្ខុគឺចក្ខុនឹងក៏ជាទិព្វដោយសារអីគឺយើងដាំពូជល្អដាំពូជប្រសើរពីព្រោះទៀននេះរបស់របរទាំងអស់នេះមិនមែនដើម្បីបុគ្គលអសប្បុរសទេសម្រាប់បុគ្គលជាសប្បុរសក៏ប៉ុន្តែសាលាឆាន់យើងនេះអត់អីទេសាលាឆាន់ខ្លះឈើក៏ពិបាកណាដោយបុរាណលោកពោលថាចង់ធ្វើអ្វីការពារប្រសើរជាងព្យាបាលជួនកាលធ្វើសាលាល្អហើយដាក់ទានមកហើយស្រាប់តែឆេះបាត់បង់ទៅនៅសាលាអីចឹងទៅក៏គង់ដែរនឹងមានហើយចំពោះចំណុចនៅក្នុងប្រការទី3ហ្នឹងដដែលគឺថាយើងឲ្យទានដោយសេចក្តីអនុគ្រោះផលដែលសម្រេចមកបានក៏រមែងបានជាទីស្រឡាញ់ដោយបុគ្គលដតីមានទ្រព្យភ្លើងក៏មិនឆេះទឹកក៏មិនលិចចោលក៏មិនលួចដោយសារអីគឺយើងអនុគ្រោះដល់យ៉ាងក្រៃលែងចឹងញាតិញោមស្ទាបបេះដូងខ្លួនឯងមើលតិចមួយយ៉ាងដោយអាកាសធាតុនឹងតិចមួយយ៉ាងទៀតដោយយើងបានយល់ដល់តម្លៃនៃសេចក្តីសុខតាមតែមែនតែនមនុស្សយើងដឹងជាខំនាំគ្នាសាងទុកសាងលំបាកអីទេនឹងសាងតែសុខសាងតែចម្រើនកុំឲ្យមានពៀវរាកុំឲ្យមានបាបកម្មអាស្រ័យតទៅប្រព្រឹត្តទៅនឹងគឺល្អប្រសើរទាំងអស់គ្នាសម្រេចទៅឲ្យកើតឡើងនឹងអាចឹងអានិសង្ឃទាំងអស់នឹងសូមញាតិញោមបានសប្បាយបានត្រេកអរបានជះថ្លាគឺយើងបានទាំងបញ្ញាញាណផងយើងបានទាំងការអនុគ្រោះដល់យ៉ាងក្រៃលែងនឹងផងដែរ
ើយសូមឲ្យសទ្ធាត្រេកអរជ្រះថ្លានេះរក្សាតាំងនៅបានល្អប្រពៃកុំឲ្យជាសទ្ធាដែលប្រាសសច្ចៈបញ្ញាប្រព្រឹត្តទៅនាំឲ្យដល់នៅទុកទោសវិបត្តិភ័យអន្តរាយឲ្យសោះនឹងហើយមួយម៉ោងហើយក៏ល្មមសំរុំដល់ការស្ដាប់របស់ញាតិញោមហើយសូមសរសើរណាញាតិញោមសប្បាយចិត្តទេណាសប្បាយចិត្តរីករាយចិត្តត្រេកអរជ្រះថ្លានឹងគឺថាស្អែកនេះយកទៅចាក់វត្ថុហើយចាក់វត្ថុ108នឹងហើយញាតិញោមណាបានស្ដាប់ក៏ស្ដាប់បានអញ្ចឹងទៅត្រេកអរជ្រះថ្លាជាមួយញាតិញោមនៅឯខាងផ្សារចិនជូរីនៅខាងភ្នំពេញនេះលោកហែនៅទៀននឹងមកតម្កល់មកទុកនៅក្នុងទីនេះហើយម្យ៉ាងវិញទៀតនោះក៏ដើម្បីជាការត្រួតត្រងរក្សាអភិបាលនៅព្រះពុទ្ធសាសនារបស់យើងឲ្យបានល្អប្រពៃនឹងផងដែរនឹងឯងរមនីញញុំនោះស្ដាប់ទៅគួរឲ្យជាថ្លាខាងក្រៅនោះក៏ចុះអាប់មកធ្វើឲ្យយើងទាំងអស់គ្នាមាននៅដួងចិត្តមាននៅបេះដូងគឺសេចក្តីត្រេកអរគឺសេចក្តីជ្រះថ្លានឹងសម្រេចទៅឲ្យកើតឡើងហើយសូមកសាងទាំងរបស់សម្ភារៈទាំងអស់នេះផងទាំងការយើងកសាងត្រួតត្រងបដិបត្តិនឹងផងដែរហើយគុណចាស់ក៏បានឱកាសដើម្បីដឹកនាំបរិស័ទទាំងឡាយឲ្យចូលទៅដល់អវ័យដែលជាមរតកដ៏ពិតសម្រាប់ពុទ្ធសាសនារបស់យើងកុំឲ្យការប្រព្រឹត្តនឹងវាខ្វៀងខ្វៀងវាវៀងវៀងវាធ្វើឲ្យទៅជារឿងមិនគប្បីមិនត្រឹមត្រូវតាមតម្លៃនៃពុទ្ធសាសនានឹងទៅវិញអញ្ចឹងអាត្មាសូមបញ្ចប់នៅពធម៌មានប្រមាណប៉ុណ្ណេះអត្តភាពជាមនុស្សពេញហៅក្រកើតដោយផលល្អដែលយើងបានកសាងសន្សំទាំងប៉ុន្មាននាំយើងឲ្យបានកើតជាមនុស្សក្រពីជីវិតការរស់នៅរស់ហើយត្រង់ផ្លូវនៃសប្បុរសសន្សំសុចរិតឥតមានខ្ចោះនេះពិតជារស់ហើយល្អផងដល់ក្រទី3ក្របានស្ដាប់ព្រះធម៌ជាច្បាប់ឥតមានមងព្រះធម៌យូយូទៅមានម្ដងក្រក្រៃកន្លងប្រកបពិតទី4កម្រក្រក្រៃណាស់គឺក្របានត្រាស់ជាប្រពុតជាលៀបឧត្តមជោគវិសុទ្ធឆ្លងផុតងងឹតគឺអវិជ្ជាយោនរោរីនរៈទាំងឡាយហើយបានកើតមកហើយគ្រប់អង្គាជាលៀបឧត្តមធម្មហេមីចូលអ្នកឧស្សាហ៍សាងដើមទុនកំបីលងលក់វងវែងផ្លិចចុះចាញ់ក៏ល្បិចនៃកាមគុណគិតកាញ់កំឲ្យចាញ់ជាតិមុនតែសុនដល់សោយគង់ស្ដាយក្រោយសាងល្អក្រណាស់ដូចច្រាស់ទឹកប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រៃក៏ដោយចុងក្រោយផលបានសានសុខាទឹកមួយប្រឡងកុំកបងនឹងដៃនោមឲ្យចង្រៃល្អអវវឹកគួលិតចង្គង់បងអោនក្រេបផឹកមរេចបានមួយក្អឹកបំបត្តិខាសកជីវិតមានតិចកំបិចធ្វើបាបថ្នាក់នោមសុខភាពសម្រាប់សាងល្អសន្សំធម៌ស្អាតសង្វាតធម៌សឲ្យដូចជាស្គររក្សារូបផ្អែមសូមអនុមោទនាព្រះធម៌ទេសនាក៏សន្មតថាបញ្ចប់តែប៉ុណ្្នឹងទៅចុះប្រហែលជាចាក់ខាន់ស្អែកហ្នឹងហើយដល់ឲ្យបានទៅដល់បានស្ដាប់ផងហើយអាត្មានេះក៏បានស្រួលតិចដែរផងក៏លោមិនសូវស្រួលអីកាត់មិនទាន់អញ្ចឹងទៅចាំចាក់ខាន់ស្អែកហ្នឹងត្មង
នឹងហើយអញ្ចឹងគឺសូមញាតិញោមព្រះធរទេសនាគឺសូមព្រះធរទេសនាក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះសូមលើកឡើងនៅបន់លើកឡើងនៅកុសលទិភាកផលកុសលជូនទៅដល់ពុពវរៈជនមានពុពវរៈសមណៈវរៈក្សត្រប្រមួយលើដោយអ្នកស្នេហាជាតិពុពការីជនទាំងឡាយដែលបានលះលោកនេះទៅកាន់លោកកងមុខសូមឲ្យទទួលនៅសពសាទៅការបរជ័យហើយក៏សូមឲ្យត្រត្រង់អភិបាលរក្សានៅពុពវរៈជាតិរបស់យើងពិសេសដែនដីនៃប្រជាជាតិកម្ពុជាឲ្យបានឋិតថេរចេរការតរៀងទៅនឹងបុណ្យកុសលមួយចំណែកទៀតនេះដោយដេជះបារមីគុណបរតនត្រ័យវត្ថុស័ក្តិសិទ្ធិនៅលើលោកពិសេសទេវតាថែរក្សានៅលាភ្នំទីក្រំថ្មនៃភ្នំបូកគោដ៏មហាអស្ចារ្យមហាប្រសើរជាទីដ៏ស័ក្តិសិទ្ធិបណិតឧត្តមនេះសូមឲ្យបានឧបត្ថម្ភគាំពារកណ្ដាលលោកម្ចាស់និងញាតិញោមស្រីប្រុសទាំងឡាយសូមបានក៏ប្រទះជួបតំណឹងពុទ្ធពលទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈបលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានកុំបីអខានឡើយអយ៉ាងសង្ឃពេនសមតារីបធទេសនាដែលសម្ដែងរៀបរាប់នៅក្នុងពិធីបុណ្យដង្ហែទៀនព្រះវស្សាសម្រាប់ទឹកនៃនាវត្តសំពៅ5ក្នុងវរោពេលនេះក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះស្លេះប៉ុណ្ណឹងអស់សេចក្តីចោទវិជ័យនៃវិចារថាអេវ៉ាំងសូមអរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលបានយកចិត្តទុកដាក់ព្រះសន្តាប់និងស្ដាប់នៅព្រះធម្មទេសនាដែលសម្ដែងដោយព្រះមហាប៉ែនវិបុលសាស្ត្រាចារ្យឧត្តមសិក្សាគង់នៅវត្តបទុមមដីរាជធានីភ្នំពេញបាទពុទ្ធបរិស័ទមានបំណងទំនាក់ទំនងកម្មវិធីនេះសូមតាក់ទងតាមរយៈប្រព័ន្ធទូរស័ព្ទលេខ012 62 2000 011 62 2000សូមសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការកើតមានដល់ពុទ្ធបរិស័ទទាំងឡាយកុំបីអខានឡើយសូមអរព្រះគុណនិងអរគុណ